ស្តីចាសួស្តីចាអត់អីក៏អូនលើថតណាអូនញ៉ាំអីហ្នឹងបងសូមសួស្តីញ៉ាំអីបានថតញ៉ាំអីសោះលោកកូនបងញ៉ូញ៉ាំសាច់ក្រជាក់ល្ហឹមតើតែបងស្គាល់ផ្លែខ្លួនមិនរួយផ្លែពេលមួម៉ែខឹងក្របួយប្តីកុំអីឲ្យម៉ែចូលស្តីទៅហើយបងញ៉ាំពីសាដែរមិនអត់ថតសងវិញកុំអើគេអិនអត់តែប្រោះឆ្នាំនឹងសំនឹងហើយប្រកបមកឯងនឹងអើយតឡាបែរឿងណែនងរឿងអីអូនណែនងនៅលេខមួយហើយប៉ុន្មានដើរខ្នើយប្រសុំនាងហើយបានជួបអមាប់អូនមែនឬអូនសំនាងមែនទេសំទៅសាក់មើលទេបងអើយអូខ្លាចត្រង់អូនឯងនឹងវាធ្ងន់ពេកបងវាសង្វឹងមិនដឹងស្អីទេបងឯងនិយាយមែនណាខំញ៉ាំនឹងលឹងដែរបងលើតែមិនធាត់ទៅអូនបងសូមសួរស្ដីញ៉ាំអីបានសួរណាបងសាច់ឡើងត្រង់ញ៉ាំដល់អត់ទៅញ៉ាំញ៉ាំសាច់ក្រជាក់ល្ហឹមតើតែបងស្គាល់ញ៉ាំអស់មួយខ្លាចខ្លួនមិនរួចខឹងក្របួយប្តីកុំអីឲ្យម៉ែចូលស្តីទៅហើយបងញ៉ាំអស់ពីនៅមិនធាត់ទៀតតែប្រោះសងវិញកុំអើគេអិនឲ្យតែប្រោះឆ្នាំនឹងសំណាងហើយកំពប់មកឲ្យមិនអើយតឡាអារឿងណែនងរឿងអីអូនណែនងអូនលេខមួយហើយតើមិនដឹងខ្នើយប្រសុំនាងហើយបានជួបអាម៉ាប់អូនមែនឬអូនបងអញសាក់មើលទៅកុំតែដឹងទេអូបងខ្លាចចង់ថាខ្លួនឯងនឹងវាធ្ងន់ពេកបងស្វិតកុំតែគិតច្រើនពេកចេះតែគិតតែព្រោះខ្លាចកបិតដឹកខ្នើយអញ្ចឹងបងសូមសួរស្រីញ៉ាំអីបានធាត់អមកើតបងលោកមុំលើញើញឹមសាច់ក្រជាក់ហឹមក៏តែបងស្វិតខ្លាចធន់មិនរួយខ្លាចពេលមួម៉ែខឹងក្របួនប្តីកុំអីឲ្យម៉ែចូលស្តីទៅហើយអ្នកប្រុសសងវិញកុំអើគេអិនឲ្យតែប្រុសឆ្នាំនឹងសំណាងហើយក្រុមក៏បងឯងមិនអើយតឡើយអារឿងណែនងអូនលេខមួយហើយខំមិនដឹងខ្នាប្រសុំនាងហើយបានជួបអាម៉ាប់អូនសូមអរគុណចាអរគុណអូន